ួស្តីបាទថ្ងៃនេះគឺថ្ងៃទី4ខែ6ឆ្នាំ2023បាទជួស្រែបានអូនមកជួយជួបថ្ងៃទៀតបាទខ្ញុំទន់ដៃបាទជួលេខទៅមុខហើយខ្ញុំកាត់ស្មើតាមព្រីអោយសិនជំនាញទេបាទជួគណៈជំនាញទេ